នៅថ្ងៃទី8ខែកញ្ញាឆ្នាំ2023សម្តេចពិជ័យសេនាទិបាញ់អបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសជាច្រើនរូបទៀតបានធ្វើកិច្ចសន្ទនាតាមប្រព័ន្ធទូរគមនាគមន៍ជាមួយនាយឧត្តមសេនីយ៍ងូសុនលិចរដ្ឋមន្ត្រីការពារប្រទេសវៀតណាមស្តីពីការពង្រឹងកិច្ចសហប្រតិបត្តិការរវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរកម្ពុជាវៀតណាម លើកឡើងក្នុងកិច្ចសន្ទនាសម្តេចពិជ័យសេនាទិបាញ់សម្តេចនៃការកោតសរសើរចំពោះរដ្ឋាភិបាលវៀតណាមដែលកន្លងមកមានវិធានការគ្រប់គ្រងជំងឺកូវីដ-19យ៉ាងមានប្រសិទ្ធភាពសម្តេចក៏បានថ្លែងអំណរគុណចំពោះក្រសួងការពារប្រទេសវៀតណាមដែលបានផ្តល់មាសអាកុលនិងម៉ាស៊ីនវាស់កម្ដៅជូនដល់កងយោធពលខេមរៈភូមិន្ទកន្លងមកនិងបានជួយសម្របសម្រួលដល់សហការកម្ពុជាដែលបានបញ្ចប់ការសិក្សានៅប្រទេសវៀតណាមឲ្យវិលត្រឡប់មកមាតុភូមិ កម្ពុជាប្រកបដោយសวัสดิភាពនិងគ្មានសហការណាម្នាក់ឆ្លងជំងឺកូវីដ-19ឡើយចំពោះកិច្ចសហប្រតិបត្តិការឆ្នាំ2023រវាងកងទ័ពនៃប្រទេសទាំងពីរក្នុងរយៈពេល8ខែកន្លងមកនេះដោយជួបនៅបញ្ហាវិបត្តិជំងឺកូវីដសម្តេចពិជ័យសេនាបានលើកឡើងថាយើងបានជួបនៅបញ្ហាប្រឈមមួយចំនួននិងមានភាពរអាក់រអួលដែលនាំឲ្យការអនុវត្តកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីរមិនបានគ្រប់ជ្រុងជ្រោយទៅតាមផែនការការងារដែលបានគ្រោងទុក ឆ្លើតក្នុងឱកាសនោះសម្តេចពិជ័យសេនាទីបាញ់ក៏បានថ្លែងអំណរគុណដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងការពារប្រទេសវៀតណាមដែលបានអនុញ្ញាតឲ្យប្រតិភូក្រសួងការពារប្រទេសវៀតណាមបានមកចូលរួមក្នុងពិធីរំលឹកខួបលើកទី31ទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបឡៃពីសាប៉ុលពតនៅតំបន់ប្រវត្តិសាស្ត្រកោះថ្មនាពេលកន្លងមក សម្តេចពិជ័យសេនាបានបញ្ជាក់ទៀតថាទោះបីយើងកំពុងប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ក្តីប៉ុន្តែកងទ័ពនៃប្រទេសទាំងពីរនៅតែបន្តពូនជ្រុំកិច្ចសហប្រតិបត្តិការគ្នាឲ្យកាន់តែល្អថែមទៀតហើយកម្ពុជានឹងមានជំនឿថានៅពេលខាងមុខមានការរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលរៀបចំដោយប្រទេសវៀតណាមនិងទទួលបានជោគជ័យ ជាកិច្ចឆ្លើយតបក្នុងឱកាសនោះឯកឧត្តមងូសុនលិចរដ្ឋមន្ត្រីការពារប្រទេសវៀតណាមបានលើកឡើងថាឆ្នាំ 2020 ពិភពលោកយើងបានទទួលការរីករាលដាលឆ្លងជំងឺកូវីដ-19 ទាំងនេះហើយដែលនាំឲ្យកើតមានវិបត្តិសេដ្ឋកិច្ចនយោបាយវប្បធម៌និងមានបញ្ហាប្រឈមជាច្រើនដូចជាសន្តិសុខមិនប្រពៃណីមានទឹកជំនន់គ្រោះមហន្តរាយធម្មជាតិដែលការប្រែប្រួលអាកាសធាតុដែលហើយ បើយើងមិនរួមគ្នាការពារទេនោះយើងនឹងទទួលផលវិបាកយ៉ាងធ្ងន់ធ្ងរជាមិនខានមូលហេតុខាងលើនេះហើយដែលនាំឲ្យក្រសួងការពារប្រទេសវៀតណាមបានត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីជួយដល់កងទ័ពនៃប្រទេសទាំងពីរដើម្បីទប់ស្កាត់នៃការរីករាលដាលនៃជំងឺកូវីដ-19នេះដែលឡែកចំពោះផែនការកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីរក្នុង កងទ័ពទាំងពីរក្នុងឆ្នាំ2021នេះឯកឧត្តមរដ្ឋមន្ត្រីក៏បានឯកភាពទៅតាមការលើកឡើងរបស់សម្តេចពិជ័យសេនាដោយឯកឧត្តមក៏បានស្នើពរឲ្យជំនាញនីមួយៗខិតខំធ្វើការទំនាក់ទំនងទៅតាមលទ្ធភាពដើម្បីឲ្យសម្រេចទៅតាមផែនការហើយបើសិនបើជានៅសេសសល់យើងនឹងបន្តអនុវត្តនៅឆ្នាំ2026ខាងមុខបន្តទៀត ឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើពរធ្វើយ៉ាងណាពន្លឿននៅការចុះហត្ថលេខាឬកិច្ចសហប្រតិបត្តិការតាមបណ្ដោយព្រំដែននៃប្រទេសយើងទាំងពីរឲ្យបានឆាប់រហ័សដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពរវាងកម្លាំងការពារព្រំដែនក្នុងការទប់ស្កាត់បទល្មើសនានានិងជួយសង្គ្រោះប្រជាពលរដ្ឋទាន់ពេលវេលានៅពេលមានគ្រោះមហន្តរាយកើតឡើង